គឺថាក្រុមហ៊ុនអចលនទ្រព្យមួយរបស់ចិនឈ្មោះ Prince បាទបន្តបោះទុនវិនិយោគលើគម្រោងធំធំរហូតដល់ទៅ4នៅឯខេត្តព្រះសីហនុឯនោះបាទក្រុមហ៊ុនចំណាត្រ Prince Real Estate Group នឹងបន្តបោះទុនបាទវិនិយោគលើគម្រោងធំធំរហូតដល់4បន្ថែមលើគម្រោងបច្ចុប្បន្នក្នុងខេត្តព្រះសីហនុដោយគម្រោងធំធំចំនួន2បាទមានជាប់ជាសហព័ន្ធនៅគម្រោង8ទៀតកំពុងស្ថិតនៅក្នុងដំណាក់កាលសាងសង់ការបង្ហើបពីគម្រោងនេះត្រូវធ្វើឡើងនៅក្នុងពិធីជួបជុំបុគ្គលិករបស់ក្រុមហ៊ុន Prince Real Estate Group ជាច្រើនរយអ្នកនិងអបអរសាទរបុណ្យចូលឆ្នាំចិនបាទថ្ងៃទី24បាទខែមករាកន្លងទៅនេះនៅឯកោះពេជ្របាទ Luchou Kuching ប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Prince បានថ្លែងថាសម្រាប់ឆ្នាំ2019នេះគម្រោងធំធំ4ទីតាំងដែលស្ថិតនៅខេត្តព្រះសីហនុនឹងចាប់ផ្ដើមបើកការដ្ឋានសាងសង់ឆាប់ឆាប់ខាងមុខនេះហើយរួមមានមន្ទីរពេទ្យបុរីនិងវិឡាជាដើមលោកបញ្ជាក់ទៀតថាក្រុមហ៊ុនផ្ដោតលើយុទ្ធសាស្ត្រអភិវឌ្ឍបេះដូង1និងស្លាប់2គឺយករាជធានីភ្នំពេញជាបេះដូងហើយយកខេត្តព្រះសីហនុនិងខេត្តសៀមរាបជាស្លាប់ទាំងពីរដើម្បីសម្ដៅអភិវឌ្ឍទីផ្សារអចលនទ្រព្យសូមរំលឹកថានៅឆ្នាំ2018បើគម្រោងធំធំចំនួន2ត្រូវបញ្ចប់សាងសង់ជាស្ថាពរគណៈដែលគម្រោងចំនួន8ទៀតកំពុងស្ថិតនៅក្នុងការសាងសង់ដែរក្រុមហ៊ុនចំណាត្រប់មួយនេះធ្លាប់បានលើកឡើងថារយៈពេល10ឆ្នាំខាងមុខក្រុមហ៊ុននឹងយកប្រទេសកម្ពុជាទីតាំងស្នូលដែលនឹងបន្តដាក់ទុនយ៉ាងតិចមិនក្រោមពី $100,000នោះឡើយដើម្បីពង្រីកវិសាលភាពរបស់ក្រុមហ៊ុនទៅកាន់ប្រទេសមួយចំនួនដែលជាសមាជិកអាស៊ាន